បាទសូមគ្រប់នឹងជ្រាបសួរទៅដល់ពុកមែបងប្អូនដែលនិយមតាមដានទេសនានៅបច្ណាលបា EP បើសិនឃើញជាទីមេត្រីសូមបាជួយចុចប៊ូតុងបា Subscribe ក៏ជាជួយចុចប៊ូតុងបា Like នឹង Share ដើម្បីទទួលបាននេះបាអាប់ត្បតបាថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមធ្វើការបជ ريب ជូននេះបោះរាស័សប្រចាំថ្ងៃបាទដែលត្រូវជាមួយនឹងបើថ្ងៃយ៉ាងគៀទី27បើខែបកញ្ញាឆ្នាំ2022នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីចោគចិតិឫសីរបស់ខ្លួនប្រចាំថ្ងៃ ឬក៏ចង់ដឹងអំពីបាក្បួនគុណគូទូទាយបាថ្មីថ្មីផងដែរនោះបាកុំភ្លេចណាមកតាមដានទស្សនាជាមួយនឹងក្រុមសានៃជើងលេខដែលលោកគ្រូនឹងធ្វើការគុណគូនឹងធ្វើការទូទាយបើចៃជូនដល់ពុកម៉ែបងប្អូនបានទស្សនាទាំងអស់គ្នាបាដូចតតតែបា ម្ចាំងសម្រាប់បាននាលថ្ងៃអង្គារនេះបប្អាយទៅតាមបកបួនយាមក្រឡាគឺជាក្បួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើរក្នុងថ្ងៃអង្គារត្រូវនៅថ្ងៃទី27នេះត្រូវនឹងខែកញ្ញាឆ្នាំ2022នេះផងដែរយើងឃើញថាសម្រាប់បងថ្ងៃអង្គារនេះបាទសម្រាប់ពេលវេលាពេលព្រឹក ចាប់ពីម៉ោង6:00រហូតដល់ម៉ោង8:24នាទីគឺជាទៅវេលាសេរីសម្រាប់ទៅពេញពលឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺជាទៅវេលាទុកសោកសម្រាប់ទៅថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាទៅវេលាលៀបជ័យ ហើយសម្រាប់ពេលរសៀលចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីគឺជាពេលវាលាគ្រួថ្នាក់និងសម្រាប់ពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវាលាធម្មតាបាទអញ្ចឹងហើយសម្រាប់ពុកម மா បងប្អូនទាំងអស់គ្នាបបអាយតតាមបើក្បួនយាមក្រឡានេះដែរ ពុកម៉ែបងប្អូនគួរតែធ្វើការជិញនាំឲ្យចំពេវលីល្អៗឲ្យចំពេវលីហុងស៊ុយដើម្បីឲ្យថ្ងៃយ៉ាងគៀននេះគឺជោគជ័យគ្រប់កិច្ចការងារមិនថារបរជំងឺមិនថាការងារក្រុមហ៊ុនឬក៏ឯកជននោះទេក៏ទទួលបាននៅសេចក្តីសុខចម្រើនមានលាភមានជ័យរួមមាន លោកអ្នកគួរតែចេញណំណៅចំពេលបើថ្ងៃត្រង់ក៏ដូចជាចំពេលព្រឹកក៏ដូចជាចំពេលល្ងាចបាទយើងឃើញថាសម្រាប់បើពេវលីទាំងបើបីនេះបាទគឺជាពេវលីអំណោយផលក៏ជាពេវលីលៀបពេវលីជ័យផងដែរបាទដោយឡែកសម្រាប់ពេវលី Diamond ល្អវិញនោះបើពុកមាយបងប្អូនមិនខួនណាបើចេញណំណៅចំពេវលីទាំងនោះនោះទេរួមមាន គឺនៅពេលពេញពលឺគឺនៅពេលបារុសៀលបាទយើងឃើញថាសម្រាប់ពេលវេលាទាំងពីរនេះគឺអាចបាននាំនៅครัวគឺអាចនាំនៅរឿងមិនល្អចូលមកកាន់ជីវិតប្រចាំថ្ងៃបាទអញ្ចឹងហើយកប3បើអានវត្តទៅតាមក្របួនកប3បើធ្វើការបាទអឺចេញนำណើឲ្យចំពេលវេលាល្អៗទាំងអស់គ្នាផងដែរបាទ ខ្ញុំមកក៏សូមធ្វើការបន្តជូននៅបាទក្បួនមួយទៀតនោះគឺក្បួនខណងកាលមើទឹះទាំង8បាទបើយើងនិយាយអំពីក្បួនខណងកាលមើទឹះទាំង8បាទនាថ្ងៃអង្គារទី27នេះដែរបាទត្រូវនឹងខែកញ្ញាឆ្នាំ2022នេះយើងឃើញថាដូចសារតែថ្ងៃអង្គារបាទគឺមានបើកំឡាំងបាទគឺ8 ដងហៅមរស់គឺស្ថិតនៅទឹះបាទអៃសានគឺទឹះបាច្រងបាខាំងជើងដូច្នេះហើយពុកម៉ែបងប្អូនមុនពេលធ្វើដំណើរទៅបំពេញកិច្ចការងារប្រចាំថ្ងៃឬក៏ទៅបំពេញកិច្ចការងារផ្សេងផ្សេងគឺតម្រូវពុកម៉ែបងប្អូនត្រូវតបមកត្រកទឹះដែលជានឹងហៅមរស់ប្រចាំថ្ងៃជំនុនសិនហើយសឹមបន្តចេញនាំទៅតាមក្រោយចោះបាទ កាន់ដល់ពុកម៉ែបងប្អូនធ្វើការបបាយមុខត្រកទឹះលៀបទឹជៃឬក៏ទឹះដែលជានឹងហៅឈ្មោះប្រចាំថ្ងៃនេះមានឯតាពុកម៉ែបងប្អូនគឺបានបំពេញនៅកតាបកិច្ចមួយដ៏សំខាន់បាទរួយរលគឺបានធ្វើឲ្យលោកអ្នកនោះគឺមានបាទធម្មពលបាទគឺបានស្រោបយកនៅរដ្ឋិអំណាច សរុបយកនៅសេរីសុស្ដីសរុបយកនៅលៀបសំណាងចូលមកការជីវិតប្រចាំថ្ងៃរបស់ពុកម៉ែបងប្អូនផងដែរបាទយើងឃើញថាมันមានអវ័យពិបាកនោះទេដែលគ្រាន់តែបាយមុខតរោគទឹសលៀបទឹសជ័យជាការស្រាច់មុននិងចេញដំណើរទៅຫນ້າមុខຫນ້າសម្រាប់ថ្ងៃបាអង្គាទី25នេះបាទមកខ្ញុំបាទក៏សូមធ្វើការបន្តជូននៅ បាទគឺត定ជាមួយនឹងប ਹਾ រាសាសប្រចាំថ្ងៃបើយើងនិយាយអំពីប ਹਾ រាសាសប្រចាំថ្ងៃបាទសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជាដំណុងគេនេះគឺត្រូវជាមួយនឹងបើអស់លុកអ្នកដែលកើតនៅក្នុងបើឆ្នាំជូតបាទរៀបស័យក្នុងថ្ងៃអင်္ဂាទី27បើខែកញ្ញាឆ្នាំ2022នេះផងដែរ ប្អោះលោកនេះដែលកើតនៅក្នុងបោះឆ្នាំជូតបាទដោយសារតែមានធាតទឹកដោយសារតែមានពងទេវតាប្រចោកជាតារាសីរបស់ពុកម៉ែបងប្អូនឃើញថាគឺបាទធ្លាក់ស្រុតចុះផងដែរបាទនៅក្នុងបោះថ្ងៃនេះឃើញថាដំណើរជីវិតរបស់អស់លោកអ្នកມັນសូវជាល្អប្រសើរប៉ុណ្ណានោះទេហើយបិសាចបងចង់ខ្ជិយអ្វីមួយ២អ្នកដតីក៏តែងតែមិនឆ្លើយតបដូចក្តីផងបងប្អូនណានោះដែរ ការប្រកបកិច្ចការងារជួបបញ្ហាលំបាកបរចរណ៍និងពិសេសកិច្ចការងារធ្វើមិនបានដោយបំណងថែមទៀតចំណែកអ្នកប្រកបរបររកស៊ីជួញដូរទោះជួញទិញទីជិតឆ្ងាយត្រូវរត់ទៅរកអតីតជនហើយត្រូវស្វត្តស្វាយមិនទេតើបរកប្រាក់ចំណូលក្រនបំពេញក្រពះទៅរួច រិយាបញ្ហាគូក្រងប្តីប្រពន្ធឬក៏គូស្នេហ៍ប្រស្រ័យបាទលោកអ្នកតោងតែចេះកាត់បន្ថយការចង់យកឈ្នះបាទចាញ់គ្នាខ្លះទៅប្គមេរឿងរ៉ាវចម្រុងចម្រាស់អាចកើតមានឡើងផងដែរបាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់បងប្អូនដែលមានឆ្នាំកំណត់បាទដែលកើតនៅក្នុងបេះឆ្នាំបាទជូតបាទរាសីក្នុងបាត់ថ្ងៃបាត់អង្គា ត្រូវនៅថ្ងៃទី27ត្រូវនឹងខែកញ្ញាឆ្នាំ2022នេះបាទបើខ្ញុំមកក៏សូមធ្វើការគន់គូទស្សទាយនៅជោគយាតរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំឆ្លៅបាទបើយើងនិយាយអំពីជោគយាតរាសីរបស់បងប្អូនដែលកើតនៅក្នុងបីឆ្នាំឆ្លៅ នាថ្ងៃអង្គារទី27ខែកញ្ញាឆ្នាំ2022នេះផងដែរបាទអស់លោកអ្នកដែលកោនៅក្នុងបីឆ្នាំឆ្លូវដោយសារតែមានធាតដៃដោយសារតែមានពងគឺបាទមនុស្សប្រចុកចិត្តរិស័យរបស់ពុកម៉ែបងប្អូនឃើញថាគឺបាទល្អជាមសុំនោះទេ នៅក្នុងបាទថ្ងៃនេះផងដែរលោកអ្នកទទួលរងនៅផលលំបាកច្រើនបន្តិចពិសេសគឺបបញ្ហាការងារត្រូវរ៉េតពន់ច្រើនហើយកាត់ការប្រទាងប្រទើជាមួយនឹងអ្នកដតីចរន្តថែមទៀតផងការប្រកបកិច្ចការងារលោកអ្នកនៅទទួលរងនៅបាសតង្កេជាមួយនៅក្រុមមនុស្សនឹងបធ្វើកិច្ចការងារអាចបត្រូវគេចោតប្រកាន់អ្វីមួយថែមទៀត សម្រាប់បណ្ណិកប្រកបរបរโรคស៊ីជួយដੋក្នុងថ្ងៃនេះវិញមានការរេចលូតលាស់ទៅមុខល្អគួរសមហើយបើបើចង់ទិញទំនិញអ្វីមួយបើយូរមកហើយនោះឃើញថាគឺក្រនជាការជួយដੋនៅពេលខាងមុខក៏ជាឱកាសល្អប្រប្រពិសេសផងដែររីឯបញ្ហាកំឡក់ក្រមុំបើលោកអ្នកបើពុំទាន់មានគូគតពេលនេះ អាយជួបបាទអឺដូចបាកបបំណងចាក់ជាពំខានបាទអញ្ចឹងនេះគឺជាជោគចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបើដកនៅក្នុងបើឆ្នាំបើឆ្លៅបាទរិស័យនីថ្ងៃអង្គារនេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូទស្សទាយបាទនៅជោគចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុង បាឆ្នាំបាខាលបាទរិយស័យបាទក្នុងបាថ្ងៃអင်္ဂាទី27បាខែបាកញ្ញាឆ្នាំ2022នេះផងដែរបាអស់លោកអ្នកដែលកើតក្នុងបាឆ្នាំខាលបាទដោយសារតែមានបាធាតឈើដោយសារតែមានពងគឺបាយៈស្រី ចុកជីតារិស័យរបស់ពុកម៉ែបងប្អូនឃើញថាគឺបើល្អជាមិញនោះទេនៅក្នុងមួយថ្ងៃនេះលោកអ្នកមិនក៏បីឆាប់ជឿក្រុមមនុស្សពេកនោះទេព្រោះងាយជួបបាគ្រួចាញ់បោកគេណាស់ក្រៅពីនេះដែរលោកអ្នកឲ្យប្រយ័ត្នបាក្រុមមនុស្សមាត់អុចអាលនោមជួបបផលលំបាកណាស់មួយដែលរកនិកស្មានមិនដល់ ការប្រកបក័យកាង iel ពមមានអវ័យប្រើប្រូបដោផ្លានោះទេគឺបើដូចសមួយដងអ្នកប្រកបរបររកស៊ីជွញដੋនៅក្នុងបើថ្ងៃនេះដែរមានភីបបលំនឹងល្អហើយទោះជွញទីចិត្តឆ្ងាយអាចបើរកផលកំរៃចូលជាហោហែក្រាន់សម្រាប់បើកាចាយវីផងដែរ សម្រាប់បាគូស្នែប្រសរីបាកុំកប3យកភៀបបាប្រកាយប្រកាននិងបាកំផឹងតលជាមួយនឹងកំផលដាក់ខ្លួនប្រយ័តការឿងរាវចំលោះវិវិតបាអត់ឈប់ឈរហើយឈានមិនដល់បាខ្លាំងទ្វីអាពីពីពីផងដែរបាទអញ្ចឹងនេះគឺជាចោគជីតារិស័យរបស់បងប្អូនដែលមានឆ្នាំកំណើតបាទដែលកើតនៅក្នុងបើឆ្នាំខាល ឫស្សីនីថ្ងៃអង្គារត្រូវនៅថ្ងៃទី27នេះបាទបើខ្ញុំបាទក៏សូមធ្វើការគន់គូទស្សទាយនៅជោគជតារាសីរបស់បងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងមួយឆ្នាំថោះបាទយើងឃើញថាឫស្សីនីថ្ងៃអង្គារត្រូវនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2022នេះបាទ អស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំថោះឬសាទៅមានបាធិទឈើឬសាទៅមានពងគឺបំមនុស្សស្រីជោគជីតារិស័យរបស់ពុកម៉ែបងប្អូនឃើញថាគឺបាខ្ពស់ត្រដៅតែម្ដងបាទទាំងស្រីទាំងបរការរូននៅរបស់លោកអ្នកគឺត្រូវជម្រុះបញ្ហាខ្ជិលច្រអូសបញ្ហាស្ពឹកសរពនចេញបាឲ្យហើយត្រូវរវេះរវៃកាច់កាងងារ ពលបដ៏ចម្រុងចម្រើនឃើញថាលួតលាស់និងមានភៀប្រសារជាងនេះទៅរួចបាទការប្រកបកិច្ចការងារមានការជឿនលឿននិងបាទធ្វើអ្វីក៏តែងតែមានបក្រុមមនុស្សជួយជ្រុំជ្រែងបាទអ្នកប្រកបរបររោគសីជន់ដូលោកអ្នកអាចបានដាក់តូនរោគសីដោយត្រង់ត្រៃធំ នឹងអាចចេញទៅរោគស៊ីបើឆ្ងាយចិត្តដោយអាចបើសមដោយប្រកបទាំងអស់បាទហើយការប្រកបរបស់បាទក៏ដូចជាការទទួលបាននូវផលកម្រៃក៏ក្រន់បើជាងមុនថែមទៀតផងបាទរៀបបញ្ហាបើសក្តីស្នេហាប្រស្រ័យ លုံនេះគឺសាសនាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីរៀងស្ទះច្រើននោះដែរបាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់បងប្អូនដែលមានឆ្នាំកុម្ភកើតបាទដែលកើតនៅក្នុងបាទឆ្នាំធေါ်បាទរីស័យក្នុងថ្ងៃអង្គារទី25នេះបាទ បក្សម៉ាកូសសូមធ្វើការគຸນគូទូទាយនៅចុកចិត្តឫសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងប្អោះលោកអ្នកដែលកើតនៅក្នុងបីឆ្នាំរងបាទបើយើងនិយាយអំពីចុកចិត្តឫសីរបស់ប្អោះលោកអ្នកដែលកើតនៅក្នុងបីឆ្នាំរងបាទនាថ្ងៃប៉ងអង្គាទី27ខែកញ្ញាឆ្នាំ2022នេះផងដែរ បាទលោកអ្នកកោឆ្នាំរងលោកសាទៅមានធ ਿਤ មាសលោកសាទៅមានពងទេវតាប្រចុកចិត្តរិស័យរបស់បងប្អូនឃើញថាគឺបាទធ្លាក់ស្រុតចុះបាទការរូនូវបាទខ្នងរវងក្រុមក្រូសាទាំងស្วามៃទាំងភរជាមើលមកគ្នាមិនសូវចំប៉ុន្មាននោះទេគឺតែងទៅមានការពែកមុខញ៉េនិងប្រឆាំងគ្នា នៅក្នុងបាត់ថ្ងៃនេះបើលោកអ្នកបើធ្វើឲ្យមិនតានតាំងអារម្មណ៍ច្រើនបើខ្លាំងបើពេកឬក៏ធ្វើឲ្យមិនស្វេប្រហែសនោះផលលម្បាបើក៏ដូចជាផលអក្រអទាំង lain ក៏មិនហ៊ានចូលមកក្បែរផងដែរបើចំពួនអ្នកប្រកបប្របរកស៊ីជួញដូរមិនថាទីជិតឆ្ងាយចូលប្រយ័ត្នបើក្រមមនុស្សបើឆោបោកយកទ្រព្យសម្បត្តិនិងប្រើល្បិចបោកប្រា ដោយប្រការណាមួយបាទដោយឡាយសម្រាប់បើសម្ព័ន្ធនិភាពស្នេហាប្រស្រ័យមានដំណើរថយក្រោយឥតមានការរេតលូតលាស់ទៅមុខដូច្នេះបាទក៏បីមានការប្រយុទ្ធប្រយែងបាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់បងប្អូនដែលមានឆ្នាំកំណើតបាទដែលកើតនៅក្នុងមួយឆ្នាំរងបាទរាសីក្នុងថ្ងៃអង្គារទី25នេះបាទ បាទខ្ញុំមកក៏សូមធ្វើការគោរពទូទាយនៅជោគជតារាសីរបស់បងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំវិសាញ់បាទរាសីនេះថ្ងៃអင်္ဂាទី27បើខែបាកញ្ញាឆ្នាំ2022នេះផងដែរបាទ អឡងនេះដឹកកានក្នុងបីឆ្នាំមកសាញ់បាទដោយសារតែមានបាទធាតប្លើងដោយសារតែមានពងគឺបាទមនុស្សប្រចោគចិត្តរិស័យរបស់ពងបងប្អូនឃើញថាគឺបាទល្អជាមជ្ឈមនោះទេបាទនៅក្នុងបាទថ្ងៃនេះដំណើរជីវិតរបស់លោកនេះឃើញថាភ្លឺថ្លានិងចង់ប៉ឹងពែឬក៏ចែកវិភាសាក្នុងរឿងអ្វីមួយ បតែងតែឆ្លើយតបលទ្ធផលបក្រន់កបបំណងបាទការប្រកបកិច្ចការងារពុំសូវល្អក្នុងការធ្វើដំណើរបផ្លូវបឆ្ងាយពិសេសគឺងាយមានបញ្ហាជាមួយនឹងអ្នកដតីជាច្រើន sob មួយដងបាទអ្នកប្រកបរបររុកស៊ីជួញដូរបមានការបចម្រើនលូតលាស់បកើតឡើងវិញ ហើយផលចំណូលមានការហូរចូលមួយមួយក្រាន់គួរជាទីបាក់កក់កដៅផងដែររៀបបញ្ហាបាសឹកដេស្នហាប្រស្រ័យកំឡោះករមុំបាទគឺជួបញ្ហាប្រឆាំងនិងបាទអឺបញ្ហាបាចាប់កំហុសគ្នាច្រើនបាទអញ្ចឹងនេះគឺជាជោគចិត្តរិស័យរបស់ពួកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទដែលកើតនៅក្នុងបាទឆ្នាំបំប្រសាញ់បាទរិស័យក្នុងថ្ងៃថ្ងៃនេះបាទ ខ្ញុំមកសូមធ្វើការបន្តជូននៅបាដួងចតារស្មីរបស់ពុកម្ដងផងដែលកើតឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបាទលោកអ្នកដែលកើតនៅក្នុងឆ្នាំបមមីបាទរស្មីបាទក្នុងបថ្ងៃបអង្គាទីប27បាខែបកញ្ញាឆ្នាំ2022នេះផងដែរបាទ អកលុញអ្នកដែលកើតក្នុងក្នុងបើឆ្នាំបំមីបាទដោយសារតែមានធៀបភ្លើងបាទដោយសារតែមានពុកគឺទេវតាស្រីดวงចិត្តរស្មីរបស់ពុកម៉ែបងប្អូនឃើញថាគឺបាលាខ្ពស់ត្រដែតែម្ដងបាទនៅក្នុងបើថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកឃើញថាបើភ្លឺថ្លាហើយធ្វើឲ្យក៏តែងតែមានជោគមានជ័យមានសេរីសុដី បាទការធ្វើដំណើរទីជិតឆ្ងាយជួបបើសក្តិសោកបាទអក្សេនសានដោយសពមួយដងមិនស្មារបើថ្ងៃនេះដែរដោយសារតែដូចតារាសីឃើញថាហក់ឡើងខ្ពស់ដូច្នេះផ្ដល់លទ្ធផលល្អសម្រាប់តំណាក់តំណងកាងារឬបើធ្វើពិធីអ្វីមួយអ្នកប្រកបរបររុកស៊ីជួញដូរមានការបារិច្លូតលាស់កុសមឡហើយជាឱកាសល្អក្នុងការពង្រីកមុខរបរថ្មីថ្មី ឬបណ្ដាក់តុនបន្ថែមព្រោះផ្លែផ្កាដែលទទួលបានតែងតហុចមកវិញដោយសមប្រកបរៀបបัญហាសេចក្តីស្នេហាប្រស្រ័យបើចង់ធ្វើការជ្រើសរើសគូស្រករតែងទៅជួបគូប្រេងពတ်ដោយសក្តីបងប្រាថ្នាបាទចំណុចនេះគឺជាចុកចិត្តរិស័យរបស់ពួកបងប្អូនដែលមានឆ្នាំកំណើតបាទកោក្នុងបាទឆ្នាំប៉មុំីបាទ ខ្ញុំបាទក៏សូមធ្វើការគន់គូទស្សទាយនៅចৌកចតារាសីរបស់បងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំមកម្ល៉េះបាទយើងឃើញថាដួងចតារាសីរបស់បងប្អូនដែលកើតឆ្នាំមកម្ល៉េះលូសាតែនៅក្នុងថ្ងៃអង្គារទី27ខែកញ្ញាឆ្នាំ2022នេះ ឆ្នាំអុំម៉ែមានធាត់មាសឆ្នាំអុំម៉ែមានពងទេវតាស្រីดวงចិត្តរស្មីរបស់ពុកម៉ែបងប្អូននោះឃើញថាគឺបើឡើងខ្ពស់ត្រដាច់ត្រដឹមបាទឆ្នាំអុំម៉ែរស្មីទៅមានតំណាងរស្័តបាទគឺពុបែបាទដំណើរជីវិតរបស់លោកអ្នកដែលកើតឆ្នាំពុបែនេះឃើញថាល្អប្រសើរមកល្អឲ្យផ្ដល់លទ្ធផលល្អក្នុងការដោះស្រាយបញ្ហាដែលជាប់កាំងឬក៏បង្កឲ្យមានកំហុសណាមួយ បបិព្រួបបផលល្អល្អក៏តែងត hObject មកវិញជនិតការប្រកបកាយកាងារបើមានភៀបបើសក់កាយបន្តិចតែបញ្ហាផ្លូវចិត្តបើហាក់មិនសូវបើសក់ប៉ុន្មាននោះឡើយអ្នកប្រកបរបររុកស៊ីជੁੰដោបើលោកអ្នកមិនបើកបីបើជឿពីញុយញងចាក់ដោតក្រុមមនុស្សពេកនោះឡើយ បរិយាយឥតការងារធ្វើសបើមានសត្រូវចုံវិញខ្លួនកាន់តែច្រើនហើយនោមជួបបสถานភាពលំបាកនៅគ្រាខាងមុខរៀបបញ្ហាបសិក្សាស្នេហាប្រស្រ័យបើស្គាល់ចិត្តស្គាល់ថ្លើមគ្នាយូរហើយជាឱកាសល្អបំផុតក្នុងការបផ្សំគុំគ្រួសារបាទចំណុចនេះគឺជាបដួងចិត្តរិស័យរបស់ពួកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទដល់ខាងក្នុង បាទឆ្នាំប៉មម៉ាបាទខ្ញុំបាទក៏សូមធ្វើការគន់គូទូទាយនៅបាទดวงចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតនោះបាទគឺត្រូវជាមួយនឹងបើអស់លុកអ្នកដែលកើតនៅក្នុងបីឆ្នាំវកបាទបើយើងនិយាយអំពីជោគចិត្តរិស័យរបស់អស់លុកអ្នកដែលកើតនៅក្នុងបីឆ្នាំវកបាទនាថ្ងៃអង្គារទី27ខែកញ្ញាឆ្នាំ2022នេះបាទ លោកអ្នកដែលកើតឆ្នាំវកដោយសារតែមានធាតដៃដោយសារតែមានពងគឺបើយកប្រដួងចតារាសីរបស់ពុកម៉ែបងប្អូនឃើញថាគឺបើល្អជាមោះជុំនោះទេបាទការរូននេះបាទគឺមានក្រុមមនុស្សជួយជ្រុំជ្រែងនិងអាណិតស្រឡាញ់ក៏ច្រើននៅក្នុងបើថ្ងៃនេះបើទៅបីដួងចតារាសីឃើញថាបានត្រឹមកម្រិតមោះជុំក៏ពិតមែន ប៉ុន្តែបើលោកអ្នកចង់ប្រកបកិច្ចការងារសំខាន់សំខាន់អ្វីមួយក៏តែងតែទៅទទួលបាននៅលទ្ធផលល្អល្អមកវិញផងដែរបើជាអ្នកប្រកបរបររកស៊ីជួញដូរបើនៅក្នុងថ្ងៃនេះបើលោកអ្នកត្រូវរែកប៉ុនផលលំបាកលំបិនបើមិនតិចនោះទេពីព្រោះតែចំណូលតិចឯការចំណាយវិញនោះគឺគ្រប់បសារពើរីឯបញ្ហាបើសេចក្តីស្នេហាប្រស្រ័យ គំក៏បីមានចិត្តបាស្រាលទុកកំហឹងក្នុងខ្លួននាំការជារឿងរាវអត់ធូស្បើយបាទចានេះគឺជាចោគជតារាសីរបស់បងប្អូនដែលមានឆ្នាំកំណត់បាទដែលកើតនៅក្នុងបាឆ្នាំបវកបាទបើខ្ញុំមកក៏សូមធ្វើការបាគុណគូទុតិយបានៅដួងជតារាសីរបស់បងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបាលោកអ្នកដែលកើតឆ្នាំរកាបាទ ឫស្សីក្នុងថ្ងៃអង្គារទី27ខែកញ្ញាឆ្នាំ2022នេះបាទលោកនេះដល់កាលឆ្នាំរកាដោយសារតែមានធៀបដៃដោយសារតែមានពងគឺយ៉ប្រចុកចិត្តរិស្សីរបស់ពុកម៉ែបងប្អូនឃើញថាគឺបើធ្លាក់ស្រុតចុះបាទនៅក្នុងថ្ងៃនេះដំណើរជីវិតມັນសូវល្អប្រសើរនោះទេហើយដូច្នេះហើយបើចង់ធ្វើឲ្យ តោងតែមានការប្រយុទ្ធប្រយែងពីព្រោះថាផលអក្រនៅក្នុងមានចោមពោះមុខច្រើនការប្រកបកិច្ចការងារពុំសូវលូតលាស់ទេហើយកិច្ចការងារមួយចំនួនបាទធ្វើពុំបានផលតាមទៀតផងអ្នកប្រកបរបររុកស៊ីជួញដូរបាទមានការរកផលចំណូលនៅក្នុងថ្ងៃនេះដែរគឺជួបការបភាពប្រទាំងប្រទើនិងពិសេសឲ្យប្រយ័ត្នគ្រោះចាញ់បោក បាទតេតតជនដែលเติบតែស្គល់គ្នាថ្មីៗថែមទៀតផងរៀបបញ្ហាបើសឹកដេស្នហាប្រស្រ័យកំឡោះក្មមត្រូវចេះពូនជួយសឹកដេស្នហារបស់ខ្លួននិងមានការចេះអត់អោនៅគ្នាเติบល្អប្រសើរបាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទរកក្នុងបីឆ្នាំរកាបាទរាសីក្នុងថ្ងៃអង្គារទី25នេះបាទ ខុម արկ ក៏សូមធ្វើការបន្តជូននូវបាឌួងចិត្តរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំចរបាទរិស័យនីថ្ងៃបាអង្គាទី27បាខែកញ្ញាឆ្នាំ2022នេះផងដែរលោកអ្នកដែលកើតឆ្នាំចរឫសាស្ត្រទៅមានបាធាតដៃឫសាស្ត្រទៅមានពងគឺយស្រី ជោគចិត្តរិះសាយរបស់បងប្អូនឃើញថាគឺបើល្អជាមសុំនោះទេយ៉ាងឃើញថាទាំងស្រីទាំងប្រុសការរស់នៅត្រូវរសារភីបើស្ងប់ស្ងាត់នៅមិនត្រូវមាត់ច្រើនោះឡើយពីព្រោះថាគេងាយបើចាប់ថ្នាំងថ្នាបង្កើតជារឿងរាវណា នៅពេលនេះបងដែរលោកអ្នកក៏បីតាំងចិត្តធ្វើការនឹងព្យាយាមបើអត់ធ្មត់ពីព្រោះថាផលក៏តែងតែឆ្លើយតបមិនថាពេលនេះឬក៏ពេលក្រោយផងដែរដោយឡែកសម្រាប់បកការជួញទីចិត្តងាយការរកផលក៏រាយទូខើញថាមានការចូលមួយមួយក្រនបំពេញបំពង់អីចឹងផងដែរតែយ៉ាងណាឲ្យប្រយ័ត្នការកោតជំនួសឲ្យវាទព្រោះតែការបោះព្រោះតែក្រុមមនុស្សគឺបាចាក់ដោតបាទ រៀបបញ្ហាបើសក្តិសណាហាប្រស្រ័យមានភៀបកកដៅដោយសារតែម្នាក់ៗមានការយកចិត្តទុកដាក់ចំពោះគ្នាបាទចុះនេះគឺជាជោគជតារាសីរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណត់បាទកើតនៅក្នុងបីឆ្នាំចោលបាទខ្ញុំបាទក៏សូមធ្វើការគន់គូទស្សទាយនៅជោគជតារាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹង បាទអស់លោកអ្នកដែលកើតនៅក្នុងបុឆ្នាមកុលបាទរិយស័យបាទនីថ្ងៃបាទអង្គាទី27បាទខែកញ្ញាឆ្នាំ2022នេះបាទអស់លោកអ្នកដែលកើតនៅក្នុងបុឆ្នាមបាទកុលដែលសាស្ត្រទៅមានបាទធាតតទៅសាស្ត្រទៅមានពងគឺបាទមនុស្សស្រីចុកចិត្តរិយស័យរបស់ពុកម៉ែបងប្អូនឃើញថាគឺបាទធ្លាក់ស្រុតចុះបាទ ក ார ណៅបាចូលលោកអ្នកបាប្រកបកិច្ចបាចូលលោកអ្នកបាប្រយ័តប្រយែងពាកសម្ដីចោចចារទៅរកអ្នកដតីបន្តិចពីព្រោះគេងាយបាថ្នាំងថ្នាក់បាក៏ដូចជាចាប់គំហោះបាគុំគួនទៅថ្ងៃក្រោយណាបាទសម្រាប់បាថ្ងៃអង្គារនេះផងដែរបើទោះបីធ្វើអ្វីក៏ដោយលោកអ្នកមិនអាចប្រមាថបាននោះទេពីព្រោះថាផលអក្រក់នោះគឺងាយកើតឡើងផងដែរបាទ អ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកកុំកប3មានការបើຕົកព្រួយច្រើនពេកព្រោះបើផលចំណូលតានតាំងក៏ពិតមែនតែលោកអ្នកក៏មានភាពបើសុខដុំល្អផងដែររីឯបញ្ហាសេចក្តីស្នេហាប្រស្រ័យកំឡោះក្មេងក៏មានបញ្ហាចម្រងចម្រាស់ណាក៏បីប្រយាយប្រយ៉ាងពាកសំដីចោលចាទៅរកគ្នាបន្តិចទៅពមានបញ្ហាมันល្អចោតក៏ឡើងបាទ អញ្ចឹងនេះគឺជាជោគតារាសីរបស់ពួកបងប្អូនដែលមានឆ្នាំកំណត់បាទដល់នៅក្នុងបាទឆ្នាំកុលបាទរីស័យក្នុងថ្ងៃអင်္ဂါទី27ត្រូវនឹងខែកញ្ញាឆ្នាំ2022នេះបាទបាទសម្រាប់បកការជ ريب ជូននៅមហោរសាស្ត្រប្រចាំថ្ងៃក្នុងថ្ងៃអង្គារនេះគឺត្រូវបានបញ្ចប់ផងដែរ សួស anyway, ្តីបងប្អូនដែលកមត្រូលរុកចម្បត្តិនោះបាទសូមជួយចុចប៊ូតុងប៉សាប់ស្ក្រៃបក៏ជួយចុចប៊ូតុងប៉ឡាញ់នឹងសេដើម្បីទទួលបាននៅអាទិបត្តិថ្មីថ្មីក៏ជិះក្បួនគុណគូទូទាយបាទហើយខ្ញុំបាទក៏តាំងតែធ្វើការដកស្រង់យកមកចែកជូនដល់បងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាទប៉អ៊ីភីសិនក៏សូមអរគុណនិងសូមជម្រាបយើងនៅវេលាមកជួបគ្នានៅអាទិបត្តិក្រោយៗទៀតបាទសូមអរគុណ